ខាងដាក់បន្ទុករួមនឹងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពុស្ដាបាទលោកលានកញ្ញាជាទីមេត្រីភ្លាមភ្លាមក្រោយមានព្រះរាជកិច្ចប្រទានមកជូនបង្កក់ក៏ត្រូវបានដោះលែងឲ្យត្រឡប់មកផ្ទះវិញកាលពីយប់ថ្ងៃទី20ខែសីហាម្សិលមិញនៅក្នុងថ្ងៃដ៏ដែរនោះដែរបាទទោះបីជាសប្បាយរីករាយនឹងសេរីភាពដ៏ផ្ទះផាលក៏ពិតមែនក៏អ្នកស្រីទីវត្តនេះមិនភ្លេចអំពាវនាវឲ្យមានការដោះលែងអ្នកទស្សនយោបាយអ្នកសារព័ត៌មានដែលកំពុងជាប់ឃុំដោយអយុត្តិធម៌នោះដែរបាទពីរដ្ឋធានី Washington អ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះខ្លាញ់ប្រាប់អាស៊ីសេរីតាមទូរសាពភ្លាមភ្លាមក្រោយពេលបានទៅដល់ផ្ទះនៅក្នុងតំបន់បង្កក់អ្នកស្រីទេវនីលើកឡើងថាអ្នកស្រីត្រេកអរនិងមានសេរីភាពឡើងវិញនេះព្រមទាំងបានថ្លែងអំណរគុណព្រះមហាក្សត្រដែលបានប្រទានលើកលែងទោសអ្នកស្រីតែទោះជាយ៉ាងណាអ្នកស្រីហៅការដោះលែងនេះថាយឺតយ៉ាវបន្តិចត្បិតអ្នកស្រីបានជាប់ពន្ធនាគារយ៉ាងអយុត្តិធម៌អស់រយៈពេល2ឆ្នាំមកហើយទោះបីជាខ្ញុំសប្បាយចិត្តរីករាយនឹងសេរីភាពសម្រាប់យុគនេះបានជួបបងប្អូនរបស់បងប្អូនសាច់ញាតិទាំងអស់គ្នាមែនប៉ុន្តែក៏ខ្ញុំនៅតែជាប់ដឹកតាមការជីចាប់ដូចជាសមោលន្ទោតាមប្រាំអញ្ចឹងដែលខ្ញុំរស់នៅក្នុងគុំពនីគេអស់រយៈពេលជាង2ឆ្នាំតែធ្វើឲ្យខ្ញុំជីចាប់ខ្លាំងបំផុតគឺប៉ះពាល់ខាងផ្លូវចិត្តនិងផ្លូវកាយហើយបងប្អូនរបស់ខ្ញុំក៏ប៉ះពាល់អារម្មណ៍ខ្លាំងដែរហើយនឹងឪពុកម្ដាយខ្ញុំក្រុមគ្រួសារខ្ញុំអីទាំងអស់ហ្នឹងចា៎អញ្ចឹងគឺថាសេរីភាពថ្ងៃនេះក៏ជាប់ទៅនឹងការជីចាប់ក៏ជាប់នឹងការរីករាយដែរទេបនីមានវ័យ38ឆ្នាំជាម្ដាយនៃកូនប្រុសស្រី2នាក់ត្រូវតុលាការនៃរបបលោកហ៊ុនសែនចាប់ដាក់ពន្ធនាគារកាលពីថ្ងៃទី15ខែសីហាឆ្នាំ2016ពលគឺមានរយៈពេល2ឆ្នាំ5ថ្ងៃគិតត្រឹមថ្ងៃដែលអ្នកស្រីត្រូវបានដោះលែងកាលពីថ្ងៃទី23ខែកុម្ភៈឆ្នាំ2017តុលាការក្រុងភ្នំពេញបានសម្រេចផ្តន្ទាទោសអ្នកស្រីទេវនីឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំកន្លះនិងពិន័យប្រាក់បង់ចោររដ្ឋចំនួន5លានរៀលព្រមទាំងសងជំងឺចិត្តសន្តិសុខ2នាក់ជាដើមបណ្ដឹងចំនួន9លានរៀលពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសលើសន្តិសុខសំណាក់ធ្នាប់សាលាខណ្ឌដូនពេញដែលអាជ្ញាធរចោទថាបានប្រព្រឹត្តទៅនៅក្បែរផ្ទះលោកហ៊ុនសែនកាលពីថ្ងៃទី13ខែមីនាឆ្នាំ2013ក្រៅពីនេះអ្នកស្រីនៅជាប់ការចោទប្រកាន់រឿងក្តីមួយចំនួនទៀតចំពោះការដោះលែងនេះអ្នកស្រីទេវនីថាមិនបានដឹងជាមុនពីការដោះលែងអ្នកស្រីនោះឡើយចាខ្ញុំមិនតង់ជឿខ្ញុំជួបគាត់ពីរដងថាហៅខ្ញុំមែនក៏ថាហ្នឹងហើយហៅខ្ញុំពេលដែលខ្ញុំកំពុងរៀបចំចង់បងគេចាហើយខ្ញុំមិននឹកស្មានថាខ្ញុំត្រូវបានចេញតែភ្លាមភ្លាមអញ្ចឹងអត់បានដឹងមុនអញ្ចឹងឯងព្រោះអ្វីដែលខ្ញុំត្រៀមគឺខ្ញុំថាខ្ញុំត្រូវឡើងទៅសាលាការបន្តទៀតនៅថ្ងៃទី24ចាតាមពីការគេកោះហៅណា24ប្រហែលថ្ងៃខាងមុខនេះអញ្ចឹងខ្ញុំនឹកស្មានថាខ្ញុំបានចេញយ៉ាងកហល់លឿនលឿនអញ្ចឹងតែប្រាប់ខ្ញុំគេចេញមកព្រាមហ្មងសំបីតកាវិវ័ននេះគេថាចាំស្អាយចាំឲ្យខ្ញុំទៅយកទៅឥឡូវនេះឲ្យមកតែខ្លួនបានហើយក្នុងប្រតិចក្រិតចុះថ្ងៃទី20ខែសីហាព្រះមហាក្សត្របានប្រទានការលើកលែងទោសដល់អ្នកស្រីទេពវណ្ណីនិងស្ត្រីអ្នកបង្កក់3អ្នកផ្សេងទៀតទៅតាមការស្នើរបស់លោកហ៊ុនសែនរួមមានលោកស្រីហេងមុំលោកស្រីបូឆាវីនិងលោកស្រីគង់ចន្ទថាដែលអ្នកទាំង4ត្រូវបានតុលាការផ្តន្ទាទោសពីបទប្រមាថអ្នករាជការសាធារណៈនិងប្រឆាំងអ្នករាជការសាធារណៈដែលមានស្ថានទម្ងន់ទោសចំពោះអ្នកស្រីទេវនីប្រតិចក្រិតប្រទានការលើកលែងទោសក៏គ្រប់ដណ្ដប់លើបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសដែលប្រតិអញ្ញាបានចោទថាបានប្រព្រឹត្តទៅលើកងសន្តិសុខនៅក្បែរផ្ទះលោកហ៊ុនសែននាទីក្រុងភ្នំពេញដែរប្រតិចក្រិតលើកលែងទោសសកម្មជនដីធ្លីតំបន់បង្កក់នេះគឺនៅក្រោយពេលដែលមន្ត្រីជាន់ខ្ពស់នៃអង្គការសហប្រជាជាតិអំពាវនាវឲ្យរបបលោកហ៊ុនសែនដោះលែងអ្នកស្រីទេវនីអ្នកនយោបាយនិងអ្នកសារព័ត៌មានឯករាជ្យជាបន្ទាន់ដែលគ្មានលក្ខខណ្ឌមិនខុសគ្នានេះដែរអ្នកស្រីទេវនីមិនភ្លេចទូលស្វាយព្រះមហាក្សត្រប្រទានការលើកលែងទោសអ្នកផ្សេងទៀតដែលកំពុងរងភាពអយុត្តិធម៌ដើម្បីឲ្យពួកគេមានសេរីភាពឡើងវិញក្នុងនាមខ្ញុំជាអ្នកទោសដែលរងដោយភាពអយុត្តិធម៌ស្ទីបំផុត
ក្រាបទូលថ្វាយបង្គំទៅដល់ព្រះមហាសត្វមេត្តាករុណាបន្តការផ្លាយប្រហោះដោះលែងអ្នកទៅនយោបាយទាំង15រូបហើយទន្ទឹមនឹងនោះក៏នឹងខ្ញុំក៏សូមក្តីករុណាមេត្តាពីព្រះមហាសត្វមេត្តាផ្លាយប្រហោះឲ្យមានការលើកលែងទោសដោះលែងអ្នកសារព័ត៌មានខាងវិទ្យុអសីសេរី2រូបទៀតពីព្រោះពួកគាត់ខ្ញុំជឿជាក់ថាកំពុងតែឈឺចាប់ខ្លាំងណាស់ហើយក៏កំពុងរងចាំថ្ងៃដែលគាត់មិនត្រូវជឿជាក់ក្នុងគ្រួសារពួកគាត់វិញផងដែរចា៎មកទោះជាយ៉ាងណាភ្លាមនៅក្រៅមានស្រីភាពនៅពេលនេះអ្នកស្រីទេវនីបញ្ជាក់ថានៅមិនទាន់អាចប្រាប់បានថាអ្នកស្រីនឹងធ្វើអ្វីតទៅទៀតឡើយនាងខ្ញុំសុជីវីអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីតើតើនឹងការដោះលែងអ្នកស្រីទេវនីនេះដែរអង្គការលើកលែងទោសអន្តរជាតិ Amnesty International នៅតែចាត់ទុកថាការឃុំខ្លួនអ្នកស្រីទេវនីក្នុងរយៈពេលជាង700ថ្ងៃឬស្មើនឹងជាង2ឆ្នាំកន្លងមកនេះថាជាការឃុំខ្លួនដោយអយុត្តិធម៌ដោយយូអង្វែងមួយសម្រាប់អ្នកការពារសិទ្ធិមនុស្សរូបនេះនាយកផ្នែកប្រតិបត្តិអង្គការអន្តរជាតិនៃអង្គការលើកលែងទោសអន្តរជាតិលោកមីណាភីមផលបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍របស់អង្គការនេះកាលពីយប់ថ្ងៃទី20ខែសីហាថាការដាក់ពន្ធនាគារយ៉ាងយូរធ្វើឲ្យអ្នកស្រីទីវ៉ានីទទួលភាពឈឺចាប់ពីភាពអយុត្តិធម៌ដែលកើតចេញពីការដាក់ទោសរូបនាងដោយពុំមានមូលដ្ឋានដោយសារតែសាវនាការដ៏អយុត្តិធម៌និងស្ថិតនៅក្រោមឥទ្ធិពលនយោបាយហើយថាតាំងពីដំបូងអ្នកស្រីទីវ៉ានីមិនគួរត្រូវមានទោសបែបនេះតរតែសោះអង្គការលើកលែងទោសអន្តរជាតិលើកឡើងបន្តទៀតថាដើម្បីឲ្យអ្នកស្រីទីវ៉ានីអាចបន្តសកម្មភាពជាអ្នកការពារសិទ្ធិដីធ្លីបានបន្តទៅទៀតដោយពុំមានការភ័យខ្លាចនោះអាជ្ញាធរកម្ពុជាត្រូវតែតម្លាក់ចោលរាល់ការចោទប្រកាន់ប្រឆាំងនឹងអ្នកស្រីអង្គការលើកលែងទោសអន្តរជាតិបញ្ជាក់ថាអាជ្ញាធរក្រុងភ្នំពេញក៏ត្រូវតែដោះលែងអ្នកការពារសិទ្ធិមនុស្សដទៃទៀតដែលកំពុងជាប់ឃុំដោយអយុត្តិធម៌និងដោយគ្មានលក្ខខណ្ឌបាទលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបន្ទាប់ពីដណ្ដើមបានអាសនៈសភាទាំងអស់នៅក្នុងការបោះឆ្នោតដោយគ្មានគូប្រកួតរបបក្រុងភ្នំពេញបានចាប់ផ្ដើមដោះលែងសកម្មជនដីធ្លីនិងអ្នករិះគន់រដ្ឋាភិបាលជាបណ្ដាបណ្ដាអ្នកវិភាគលើកឡើងថាការចាប់ឬការដោះលែងនោះហាក់ស្ថិតនៅលើកណ្ដាប់ដៃរបស់គណៈបកកណ្ដាលអំណាចជាអ្នកកំណត់ពលគឺនៅមានចំនួននយោបាយដ៏ចម្រូងចម្រាសការចាប់ខ្លួនក្រុមមនុស្សមានទាំងប្រជាពលរដ្ឋរងគ្រោះដីធ្លីសកម្មជននយោបាយអ្នកនយោបាយនិងអ្នកសារព័ត៌មានជាដើមស្ថានភាពនេះតែងតែបានធូរស្រាលឡើងវិញនៅពេលដែលស្ថានភាពនយោបាយវិលទៅរកភាពប្រក្រតីឡើងវិញតើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋស្ថិតនៅលើមនុស្សតែម្នាក់ឬគណៈបកកណ្ដាលអំណាចជាអ្នកកំណត់ឬក៏យ៉ាងណាបាទសូមអញ្ជើញលោកនាងរងចាំស្ដាប់វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅរាត្រីថ្ងៃអង្គារទី21ខែសីហានេះចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះយប់មកនៅកម្ពុជាបាទកម្មវិធីនេះសម្របសម្រួលដោយលោកជុនច័ន្ទបុត្របាទសូមអរគុណក្រុមមេធាវីការពារក្តីលោកកំសខាចង់ឲ្យមានវត្តមានលោកកំសខានៅក្នុងសវនាការតុលាការកំពូលនៅថ្ងៃទី22ខែសីហាខាងមុខនេះដើម្បីឲ្យកូនក្តីរបស់ខ្លួនមានសិទ្ធិឆ្លើយបំភ្លឺការពារខ្លួនលើសំណុំរឿងបណ្ដឹងសាទុកសុំនៅក្រៅឃុំបាទនេះគឺជាបណ្ដឹងជុំទី2ហើយដែលក្រុមមេធាវីបានដាក់ពាក្យបណ្ដឹងសាទុកសុំនៅក្រៅឃុំទៅតុលាការកំពូលក្រោយពីតុលាការទាំង3ថ្នាក់ធ្លាប់បានបដិសេធបណ្ដឹងសុំនៅក្រៅឃុំនេះមួយជុំរួចទៅហើយបាទពីរដ្ឋធានី Washington លោកទីនសាការីយ៉ារីកាជុំវិញព័ត៌មាននេះសមាជិកសភាអូស្ត្រាលីមកពីគណៈបកប៉ុលកលោក Julian Hill
នៃរដ្ឋវីកតូរីយ៉ាថ្លែងនៅក្នុងកិច្ចប្រជុំសភាអូស្ត្រាលីកាលពីថ្ងៃទី20សីហាថានៅថ្ងៃទី22សីហាគឺជាព្រឹត្តិការណ៍ដ៏សំខាន់នៅកម្ពុជាដែលតុលាការកំពូលនឹងបើកសវនាការជំនុំជម្រះលោកកឹមសុខាលើសំណុំរឿងសំណើក្រៅឃុំរបស់លោកលោកជូលៀនហ៊ីលអំពាវនាវរបស់លោកហ៊ុនសែនដោះលែងលោកកឹមសុខាដោយគ្មានលក្ខខណ្ឌហើយសមាជិកសភាអូស្ត្រាលីរូបនេះក៏ជំរុញអរដ្ឋាភិបាលអូស្ត្រាលីត្រូវតែនិយាយទៅកាន់របបលហ៊ុនសែនឲ្យដោះលែងលោកកឹមសុខាវិញបើមិនដូច្នោះទេរដ្ឋាភិបាលអូស្ត្រាលីត្រូវតែដាក់ទណ្ឌកម្មទៅលើរបបលហ៊ុនសែនដូចជាបាត់ធិការនិងបង្កទ្រព្យសម្បត្តិមន្ត្រីរបបលហ៊ុនសែនដោយសារការរំលោភសិទ្ធិមនុស្សការធ្វើទុកបុកម្នេញអ្នកសារព័ត៌មានសង្គមស៊ីវិលនិងបំផ្លាញលទ្ធិប្រជាធិបតេយ្យដោយការបោះឆ្នោតខ្លែងខ្លាយនោះAnd I call on the Australian government to redouble their efforts to seek ខ្ញុំអំពាវនាវឲ្យរដ្ឋាភិបាលអូស្ត្រាលីត្រូវបង្កើនកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនទ្វេដងក្នុងការទាមទារឲ្យមានការដោះលែងលោកកឹមសុខាលោកហ៊ុនសែនជាជនផ្ដាច់ការហើយទើបតែប្រកាសថាលោកនឹងបានឈ្នះ125អាសនៈលើ125អាសនៈសភានៅក្នុងការបោះឆ្នោតខ្លាំងខ្លាយមួយគណៈដែលមេដឹកនាំគណៈបកប្រឆាំងជាប់ពន្ធនាគារក្រុមអ្នកប្រឆាំងលោកបង្ខំចិត្តទៅភៀសខ្លួនទៅក្រៅប្រទេសមានការហាមប្រាមលើប្រព័ន្ធសັບផ្សាយនិងការបំបិតអង្គការសង្គមស៊ីវិលជាដើម Ban civil society shut down រីឯមេធាវីមួយរូបក្នុងចំណោម4រូបគឺលោកមេធាវីផាញ់ហេងបានទទួលសកទុកលោកកម្មសខាកាលពីថ្ងៃទី20សីហានៅពន្ធនាគារត្រពាំងប្លង់ខេត្តត្បូងឃ្មុំបញ្ជាក់ថាមកទល់ពេលនេះខាងពន្ធនាគារឬលោកកម្មសខាផ្ទាល់មិនទាន់ទទួលបានដីកាកោះហៅឲ្យចូលខ្លួនក្នុងសាវនាការនៅតុលាការកំពូលនៅឡើយទេទោះជានៅសល់ពេលតែមួយថ្ងៃទៀតប៉ុណ្ណោះក្តីលោកមេធាវីផាញ់ហេងបញ្ជាក់ថាចំពោះក្រុមមេធាវីវិញបានទទួលដីកាកោះហៅពីតុលាការកំពូលឲ្យចូលរួមសាវនាការលើសំណុំរឿងបណ្ដឹងសាទុកសំនៅក្រៅឃុំហើយប៉ុន្តែក្រុមមេធាវីចង់ឲ្យលោកកម្មសខាបានចូលរួមនៅក្នុងសវនាការនៅថ្ងៃទី22សីហានេះដែរដើម្បីឲ្យមានឱកាសឆ្លើយបំភ្លឺនិងឆ្លើយតតាំងដោយផ្ទាល់នៅក្នុងសវនាការខ្ញុំជាមេធាវីខ្ញុំយល់ឃើញថាដោយសារតែតុលាការជាន់ទាបគាត់មិនបានពិនិត្យអលអនពីការសុំនៅហេតុផលដែលសុំនៅក្រៅឃុំនេះហើយមកដល់តុលាការកំពូលខ្ញុំគិតថាក្រុមប្រឹក្សាខ្ញុំវាមានដល់ទៅ5នាក់អញ្ចឹងគាត់អាចនឹងពិគ្រោះយោបល់គ្នាដើម្បីផ្ដល់លទ្ធភាពនិងឱកាសឲ្យឯកឧត្តមកំសាបាននៅក្រៅឃុំអាស៊ីសេរីមិនអាចតតងមន្ត្រីតុលាការកំពូលដើម្បីសួរពីបញ្ហានេះបាននៅឡើយទេកាលពីថ្ងៃទី20សីហាលោកមេធាវីផាញ់ហើយបន្ថែមថាលោកកឹមសុខានៅតែមានស្មារតីរឹងមាំដដែលប៉ុន្តែលោកមិនមានសារនយោបាយអ្វីទេដោយសារតែលោកកឹមសុខានៅក្នុងបន្ទប់ឃុំឃាំងគ្មានការអនុញ្ញាតឲ្យស្ដាប់វិទ្យុមើលទូរទស្សន៍ឬអានកាសែតអ្វីឡើយពលក៏ក្រៅពីការឃុំឃាំងបាត់សិទ្ធិសេរីភាពដែរហើយសិទ្ធិទទួលបានព័ត៌មានក៏គេមិនអនុញ្ញាតឲ្យដែរស្ថានភាពបន្ទប់ហ្នឹងប្រហែលជា3ម៉ែត្រគុណនៅ4ម៉ែត្រទៅប៉ុណ្ណឹងបន្ទប់នោះដែលមានតែជាកន្លែងធ្វើការបោះអតីតជាកន្លែងជួយពិនិត្យជំងឺបណ្ដិតអីខ្ញុំមែនតែនកាលដែលទៅជួបគាត់នេះភាគច្រើនខ្ញុំច្រើនតែជួបរឿងផ្លូវច្បាប់ហើយនឹងសុបាយតតល់ហើយនឹងការសំដៅពយ៉ាងបាច់សម្រាប់គ្រឿងក្តីរបស់គាត់គឺនយោបាយគឺខ្ញុំមិនដែលបានទៅជែកអីជាមួយគាត់ទេវាមានករណីខ្លះទៅគាត់អាចសួរមកអីទៅយើងដឹងទៅជួយក៏យើងប្រាប់គាត់ទៅលោកកឹមសុខាត្រូវបានលហ៊ុនសែនបញ្ជាឲ្យចាប់ខ្លួនហើយសមត្ថកិច្ចរបស់លោកបានសម្រុកចាប់ខ្លួនលោកដល់ក្នុងផ្ទះទាំងកណ្ដាលអាត្រៀតកាលពីដើមខែកញ្ញាឆ្នាំ2017ដែលចោទប្រកាន់ពីបទក្បត់ជាតិដែលមានការគាំទ្រពីសហរដ្ឋអាមេរិក
ចំពោះស្ថានភាពជំងឺលោកកំសខាវិញលោកផែងហេងអះអាងថាលោកកំសខានៅឈឺដោយជំងឺគៀបសរសៃដែលលោកត្រូវការទៅព្យាបាលជំងឺនេះនៅក្រៅប្រទេសលោកមេធាវីសង្ឃឹមថានៅថ្ងៃទី22សីហានេះតុលាការកំពូលនឹងដោះលែងលោកកំសខាដើម្បីអាចឲ្យលោកទៅព្យាបាលជំងឺនៅប្រទេសសិង្ហបុរីដែលបានខកខានការណាត់ពីក្រុមគ្រូពេទ្យប្រមាណជិត1ឆ្នាំមកហើយនេះការឃុំខ្លួនលោកកំសខានេះគឺមានការថ្កោលទោសពីសហគមន៍ជាតិនិងអន្តរជាតិជាបន្តបន្ទាប់ហើយនៅចុងក្រោយនេះអង្គការសហប្រជាជាតិហៅការឃុំខ្លួនលោកកំសខាធ្វើឡើងតាមដំណឹងចិត្តហើយទាមទាររបបលោកហ៊ុនសែនដោះលែងលោកកំសខាជាបន្ទាន់ដែលគ្មានលក្ខខណ្ឌភ្នាក់ងាររបស់អង្គការសហប្រជាជាតិឃ្លាំមើលការឃុំឃាំងដោយអយុត្តិធម៌បានចាត់ទុកការចាប់ខ្លួននិងការឃុំឃាំងលោកកំសខាថាធ្វើឡើងក្នុងហេតុផលនយោបាយដែលនាំឲ្យកើនឡើងនៃការគាបសង្កត់លើក្រុមអ្នករិះគន់របបលោកហ៊ុនសែនមុនការបោះឆ្នោតថ្ងៃទី29កក្កដាឆ្នាំ2018ភ្នាក់ងាររបស់អង្គការសហប្រជាជាតិឃ្លាំមើលការឃុំខ្លួនដោយអយុត្តិធម៌នេះបានអំពាវនាវរបស់លោកហ៊ុនសែនផ្ដល់សំណងដល់លោកកំសខានិងសំណងផ្សេងផ្សេងទៀតសម្រាប់ការឃុំឃាំងដោយបំពានច្បាប់អន្តរជាតិក្រុមនេះក៏សម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងអំពីបញ្ហាសុខភាពរបស់លោកកំសខាដែលកំពុងទទួលរងនូវការឈឺចាប់ធ្ងន់ធ្ងរពីការទ្បិតសរសៃស្មារបស់លោកក៏ដូចជាសម្ពាធឈាមឡើងខ្ពស់និងជំងឺលើសឈាមជាដើមអង្គការសហប្រជាជាតិបានអំពាវនាវរបស់លោកហ៊ុនសែនត្រូវធានាឲ្យលោកកំសខាទទួលបានការព្យាបាលត្រឹមត្រូវឲ្យបានឆាប់រហ័សតាមស្តង់ដារអន្តរជាតិហើយនឹងត្រូវដោះលែងលោកកំសខាវិញជាបន្ទាន់ដែលគ្មានលក្ខខណ្ឌលោកជូលៀនហ៊ីលហៅអ្វីដែលកំពុងកើតឡើងនៅកម្ពុជាថាជាសញ្ញាបង្ហាញមរណភាពនៃប្រជាធិបតេយ្យដែលអូស្ត្រាលីមិនត្រូវចូលអបដៃមើលនិងត្រូវលែងលោករកវិធានការដើម្បីដាក់សម្ពាធទៅរបបលហ៊ុនសែនឲ្យស្ដារសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យឡើងវិញក្រៅពីនេះទៀតលោកក៏បានស្នើឲ្យកោះហៅប្រទេសជាហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសឆ្នាំ1991បើកិច្ចប្រជុំដើម្បីដោះស្រាយបញ្ហាដែលកំពុងកើតមាននៅកម្ពុជានាពេលបច្ចុប្បន្នជាបន្ទាន់សំណុំរឿងនៅក្រមមេធាវីប្តឹងទាស់ទៅតុលាការកំពូលមាន2គឺទី1សំណុំរឿងប្តឹងទៅសាលាដំបងរាជធានីភ្នំពេញកាលពីខែមីនាឆ្នាំ2018សំឲ្យសាលាដំបងលើកឡើងការចាប់ប្រកាន់លោកកំសខាសំណុំរឿងទី2គឺប្តឹងសារទុកសំនៅក្រៅឃុំប្តឹងទៅតុលាការកំពូលកាលពីខែមិថុនាឆ្នាំ2018ដែលជាបណ្តឹងចុងទី2ហើយការសម្រេចថាតើតុលាការកំពូលនឹងដោះលែងលោកកំសខាវិញឬយ៉ាងណានោះនឹងចាំមើលលទ្ធផលនៅថ្ងៃទី22សីហានេះខ្ញុំទីនសាការីយ៉ាអាស៊ីសេរីភិរដ្ឋនីវ៉ាស៊ីនតោនបាទមេធាវីការពារក្តីឲ្យផលិតករខ្សែភាពយន្តជួនជាតិអូស្ត្រាលីលោកជែមរីកសិនដែលជាប់ពន្ធនាគារក្រោយថតវីដេអូក្បួនឃោសនារបស់គណៈបក្សសង្គ្រោះជាតិនៅចុងក្រោយនៃការឃោសនាបោះឆ្នោតឃុំសង្កាត់កាលពីឆ្នាំ2017សង្ឃឹមថាកូនក្តីរបស់លោកនឹងត្រូវដោះលែងឲ្យមានសេរីភាពវិញព្រោះលោកអះអាងថាតុលាការខ្វះភស្តុតាងដាក់បន្ទុកលើកូនក្តីរបស់ខ្លួនបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមូនារ៉េតជុំវិញព័ត៌មាននេះលោកមេធាវីគង់សំអនថាតុលាការត្រូវតែដោះលែងកូនក្តីរបស់លោកព្រោះភស្តុតាងដែលតុលាការយកមកធ្វើជាសំអាងដើម្បីចាត់ប្រកាន់មកលើកូនក្តីលោកគឺលោក James Richardson នោះមិនស៊ីសង្វាក់ហើយក៏មិនជាប់ពាក់ព័ន្ធទៅនឹងអង្គហេតុដែលធ្វើការចាត់ប្រកាន់នោះដែរបបចោតនិយាយអំពីការប្រមូលព័ត៌មានទាក់ទងទៅនឹងការធ្វើឲ្យអន្តរាយដល់ការការពារជាតិអញ្ចឹងសួរថាគាត់បានប្រមូលព័ត៌មាននឹងយកទៅឲ្យអ្នកណាអ្នកណាជាមេរបស់គាត់ឃើញទេគឺអត់មានគាត់ធ្វើការឯករាជ្យខ្លួនគាត់ហើយសួរថាព័ត៌មានស្អីដែលធ្វើឲ្យអន្តរាយដល់ការការពារជាតិហ្នឹងគឺអត់មានអញ្ចឹងអានេះវាជាបញ្ហាមួយដែលខាងការចាត់ប្រកាន់មិនមានផុសតាងដាក់បន្ទុកទេកាលពីថ្ងៃទី20ខែសីហាម្សិលមិញនេះ
តឡាការក្រុងភ្នំពេញបានបន្តសវនាការលើអង្គសេចក្តី14ខែក្រោយឃុំខ្លួនលោក James Richardson ដោយគ្មានការជំនុំជម្រះតឡាការបានស្ដាប់សេចក្តីកម្មរបស់សាកសីអតចរិតឬក៏អ្នកដែលដឹងអំពីអំពើល្អរបស់ជនជាប់ចោតសាកសីមួយរូបទៀតនោះគឺអ្នកស្រីចាបធីដែលជាកូនធរបស់លោក James Richardson ដែលលោកបានជួយសង្គ្រោះអ្នកស្រីនិងកូនកូនឲ្យរួចផុតពីភាពក្រីក្រសារព័ត៌មាន AP បានដកស្រង់សក្ខីកម្មរបស់អ្នកស្រីចាបធីថាអ្នកស្រីធ្លាប់ជាអ្នកសុំទានមានកូន9នាក់នៅក្នុងបន្ទុកនិងរស់នៅតាមចិញ្ចើមថ្នល់ហើយបានលោក James Richardson គឺជាអ្នកជួយស្រោចស្រង់ជីវិតនិងកូនកូនរបស់អ្នកស្រីកាលពីថ្ងៃទី16ខែសីហាតឡាការស្ដាប់សក្ខីកម្មសាកសីអតចរិតមួយរូបដែរគឺជនជាតិអូស្ត្រាលីដែលជាចាងវាងផលិតខ្សែភាពយន្តល្បីឈ្មោះម្នាក់គឺលោក Peter Weir ដែលជាមិត្តភក្តិជិតស្និទ្ធរបស់លោក James Richardson លោកមេធាវីគង់សំអនបានអះអាងថាលោកជាអ្នកស្នើសុំឲ្យតុលាការស្ដាប់សេចក្តីកម្មសាកសីទាំងពីរអ្នកនោះហើយថាសវនាការលើអង្គសេចក្តីនៅមិនទាន់បិទបញ្ចប់នៅឡើយទេដោយតុលាការត្រូវធ្វើសវនាការបន្តទៀតនៅក្នុងសប្តាហ៍នេះពេលដឹកតាមរថយន្តបញ្ជូនទៅពន្ធនាគារវិញក្រោយសវនាការលោក James Richardson នៅតែស្រែកដង្ហោយរកយុត្តិធម៌ព្រោះលោកនៅតែមិនយល់ថាតើហេតុអ្វីបានជាតុលាការចាប់ឃុំខ្លួននិងចាប់ប្រកាន់លោកទាំងគ្មានមូលដ្ឋានបែបនេះI'm still being presented with no evidence.And I still don't know what country I'm supposed to be spying for. តឡាការនៅតែមិនបានបង្ហាញព័ត៌មានអ្វីដើម្បីដាក់បន្ទុកខ្ញុំខ្ញុំនៅតែមិនទាន់ដឹងថាតើខ្ញុំយកព័ត៌មានសម្ងាត់ដល់គេចោតខ្ញុំនឹងយកទៅប្រទេសណាយកទៅអូស្ត្រាលីឬអាមេរិកទោះជាលោក James Richardson មិនទាន់បានចម្លើយយ៉ាងណាក្តីកាលពីថ្ងៃទី11ខែកក្កដាកន្លងទៅនេះលោកបានដាក់លិខិតសុំទោសលោកហ៊ុនសែនដើម្បីបាននៅក្រៅឃុំកាលនោះលោកសូមអភ័យទោសចំពោះកំហុសឆ្គងរបស់លោកហើយបើសិនជាមានអ្វីដែលលោកអាចធ្វើបានដើម្បីលុបលាងកំហុសសូមឲ្យលោកដឹងលោកនឹងធ្វើសម្រាប់លោកនាយករដ្ឋមន្ត្រីនឹងប្រទេសកម្ពុជាលោកសូមអរគុណទុកជាមុនចំពោះការអនុគ្រោះដល់លោកជាជនបរទេសដែលមិនមានការយល់ដឹងច្បាស់លាស់អំពីកម្ពុជាដូចជារូបលោកនេះនៅមុនលិខិតសុំទោសនេះរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Julie Bishop ក៏បានសរសេរលិខិតមួយច្បាប់ទៅរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនពីករណីឃុំខ្លួនលោក James Richardson នេះដែរក៏ប៉ុន្តែលិខិតនោះមិនបានបង្ហាញខ្លឹមសារជាសាធារណៈឡើយលោក James Richardson ត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី3ខែមិថុនាឆ្នាំ2017ដោយសារតែលោកបានបង្ហោះយន្តហោះ Drone ថតក្បួនឃោសនារបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃចុងក្រោយនៃការឃោសនាបោះឆ្នោតឃុំសង្កាត់កាលពីថ្ងៃទី2ខែមិថុនាឆ្នាំ2017ក្នុងរាជធានីភ្នំពេញតឡាការបានចោទប្រកាន់លោកពីបទប្រមូលផ្ដុំព័ត៌មានជាអាតដែលអាចធ្វើឲ្យអន្តរាយដល់ការការពារជាតិដែលប្រឈមទៅនឹងការផ្ដំទោសដាក់ពន្ធនាគារពី5ឆ្នាំទៅដល់10ឆ្នាំបើតឡាការរកឃើញថាមានពីរដ្ឋភាពក៏ប៉ុន្តែលោក James Richardson នៅតែមិនយល់ថាហេតុអ្វីបានជាលោកមានទោសជាប់ពន្ធនាគារដោយគ្រាន់តែលោកថតរូបសកម្មភាពដង្ហែក្បួនបកនយោបាយប្រឆាំងទុកធ្វើជាឯកសារប៉ុណ្ណោះនោះខ្ញុំបាទមួងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington បាទលោកដានៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី20សីហាបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសរបបក្រុងភ្នំពេញចំពោះការប្រព្រឹត្តស្ថាប័នព្រះមហាក្សត្រឲ្យចាត់តាំងលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីដែលបានរំលោភបំពានទៅលើច្បាប់រដ្ឋធម្មនុញ្ញម្ដងហើយម្ដងទៀតថាកំពុងតែអនុវត្តច្បាប់ព្រៃដោយឈរលើមូលដ្ឋានអំណាចបុគ្គលដើម្បីរំលាយរបបប្រជាធិបតេយ្យហើយឈានទៅរករបបដឹកនាំបែបប្រជាការទាំងស្រុងសេចក្តីថ្លែងការណ៍បញ្ជាក់ថា
ព្រះរាជក្រឹត្យចាត់តាំងលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីកាលពីថ្ងៃទី17ខែសីហាខណៈលោកហ៊ុនសែនមិនទាន់ទទួលបានសុពលភាពជាតំណាងរាស្ត្រស្របច្បាប់នៅឡើយដែលនេះគឺជាទង្វើផ្ទុយទាំងស្រុងទៅនឹងស្មារតីមាត្រា4នៃរដ្ឋធម្មនុញ្ញបន្ថែមនិងមាត្រា119ថ្មីនៃរដ្ឋធម្មនុញ្ញដែលតម្រូវឲ្យព្រះមហាក្សត្រចាត់តាំងវរៈជនមួយរូបជាតំណាងរាស្ត្រចេញពីគណៈបកឆ្នះឆ្នោតជានាយករដ្ឋមន្ត្រីនោះអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអេសានអះអាងថាការចេញព្រះរាជក្រឹត្យរបស់ព្រះមហាក្សត្រគឺជារឿងត្រឹមត្រូវព្រោះគណបកកាន់អំណាចបានប្រើប្រាស់មាត្រា4នៃរដ្ឋធម្មនុញ្ញបន្ថែមសម្ដៅធានានៅដំណើរការជាប្រក្រតីនៃស្ថាប័នជាតិដើម្បីថ្វាយទៅព្រះមហាក្សត្រឲ្យចាត់តាំងលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីទោះបីជាព្រះរាជក្រឹត្យរបស់ព្រះមហាក្សត្រយោងទៅតាមមាត្រា4នៃរដ្ឋធម្មនុញ្ញបន្ថែមដោយដែលលោកអេសានបានអះអាងយ៉ាងណាក្តីក៏អ្នកច្បាប់ពន្យល់ថាលោកហ៊ុនសែនឥឡូវនេះមានឋានៈត្រឹមតែជាបេតិជនជាប់ឆ្នោតចេញពីការបោះឆ្នោតคล้ายๆតែប៉ុណ្ណោះព្រោះមិនទាន់បានប្រកាសសុពលភាពនិងស្បត់ចូលកាន់តំណែងនៅឡើយហើយសភាថ្មីក៏មិនទាន់បើកសម័យប្រជុំជាលើកដំបូងនៅឡើយដែរអ្នកវិភាគលោកបណ្ឌិតឡាវមង្ហៃបកស្រាយថាព្រះមហាក្សត្រចាត់តាំងលោកហ៊ុនសែននៅមុនសភាថ្មីមានសពលភាពនេះគឺខុសរដ្ឋធម្មនុញ្ញផងនិងខុសទម្លាប់ដែលរបបលហ៊ុនសែនធ្លាប់បានធ្វើកន្លងមកទៅផងហើយមុននឹងប្រធានសភាឬតំណាងគណៈបកឆ្នះឆ្នោតដាក់ស្នើទៅព្រះមហាក្សត្រចាត់តាំងបេតិជនតំណាងរាស្ត្រចេញពីគណៈបកឆ្នះឆ្នោតបានលុះត្រាតែរដ្ឋសភាបើកសម័យប្រជុំជាលើកដំបូងជាមុនសិនគណៈបក្សសង្គ្រោះជាតិបានដាក់លិខិតថ្វាយព្រះមហាក្សត្រសូមកម្ចាត់ព្រះអង្គយាងជាអធិបតីភាពនៅក្នុងសម័យប្រជុំសភាដំបូងដែលកើតចេញពីការបោះឆ្នោតคล้ายๆមន្ត្រីនៃព្រះបរមរាជវាំងលោកហួរវិចិត្របានទទួលលិខិតរបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី20សីហាដែលបានផ្ញើថ្វាយព្រះមហាក្សត្រសម្តេចព្រះនរោត្តមសីហមុនីសូមកម្ចាត់ព្រះអង្គយាងជាអធិបតីភាពនៅក្នុងសម័យប្រជុំសភាដំបូងនៅថ្ងៃទី5ខែកញ្ញាកមុកដែលកើតចេញពីការបោះឆ្នោតคล้ายๆនោះលិខិតដែលចុះហត្ថលេខាដោយអ្នកស្រីមូសុខហួរអនុប្រធានគណៈបក្សសង្គ្រោះជាតិបានរៀបរាប់ថ្វាយព្រះមហាក្សត្រថាការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ដែលរៀបចំឡើងកាលពីថ្ងៃទី29ខែកក្កដាកន្លងទៅនេះគឺជាការបោះឆ្នោតคล้ายๆដែលពោពេញទៅដោយភាពចម្រូងចម្រាសនិងមិនមានភាពសេរីមិនត្រឹមត្រូវមិនយុត្តិធម៌ស្របតាមគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកដែលធានាដោយរដ្ឋធម្មនុញ្ញនោះឡើយរដ្ឋសភាដែលកើតចេញពីការបោះឆ្នោតคล้ายๆនេះគឺជារដ្ឋសភាឯកបកដែលមានតែតំណាងមកពីខាងគណបកប្រជាជនកម្ពុជាតែប៉ុណ្ណោះក្រៅពីការរៀបចំមិនឲ្យមានគណបកសង្គ្រោះជាតិចូលរួមប្រគល់ប្រជែងនៅក្នុងការបោះឆ្នោតនេះរដ្ឋសភាឯកបកនេះមិនឆ្លុះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែរឡើយហើយក៏ពុំអាចធ្វើជាតំណាងឲ្យប្រជាខ្មែរទាំងមូលបានដែរទន្ទឹមគ្នានេះសហគមន៍អន្តរជាតិជាពិសេសប្រទេសប្រជាធិបតេយ្យសំខាន់ៗនៅក្នុងពិភពលោកដែលជាម្ចាស់ចំនួនដ៏សំខាន់និងជាទីផ្សារសេដ្ឋកិច្ចដ៏ធំបំផុតរបស់កម្ពុជាបានសម្ដែងការខកចិត្តនិងបានប្រកាសមិនទទួលស្គាល់លទ្ធផលបោះឆ្នោតនេះគឺជារដ្ឋសភានិងរដ្ឋាភិបាលឯកបកដែលមិនមានលក្ខណៈស្របច្បាប់មកទល់នឹងរសៀលថ្ងៃទី20ខែសីហាម្សិលមិញនេះមិនទាន់មានការឆ្លើយតបពីព្រះបរមរាជវាំងថាយ៉ាងណានៅឡើយទេចំពោះសំណើថ្វាយព្រះមហាក្សត្រសូមកម្ចាត់ព្រះអង្គយាងទៅបើកសម័យប្រជុំសភាលើកដំបូងនោះបាទតទៅនឹងស្ថានភាពនយោបាយនៅក្រៅការបោះឆ្នោតនេះដែរមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនបានអះអាងថាលោកនឹងពិភាក្សាគ្នាជាមួយនឹងគណៈបកដទៃទៀតដើម្បីបង្កើតជាឧត្តមក្រុមប្រឹក្សាពិគ្រោះយោបល់រវាងរដ្ឋាភិបាលនិងគណៈបកនយោបាយនៅក្នុងវេទិកាពិភាក្សាយោបល់នៅថ្ងៃទី21សីហានេះអ្នកវិភាគយល់ថា
នេះគ្រាន់តែជាល្បែងនយោបាយថ្មីមួយទៀតរបស់មេដឹកនាំគណបក្សកាន់អំណាចដើម្បីបង្ហាញថាខ្លួនបានគិតគូរអំពីផលប្រយោជន៍ជាតិប៉ុន្តែតាមការពិតវេទិកានេះនឹងគ្មានលទ្ធផលអ្វីពិតប្រាកដនោះឡើយបាទពីរដ្ឋធានី Washington លោកទីនសាការីយ៉ារាយការណ៍ជុំវិញព័ត៌មាននេះលោកហ៊ុនសែនថ្លែងនៅក្នុងបណ្ដាញសង្គម Facebook នៅថ្ងៃទី20សីហាថាការចូលរួមផ្ដល់មតិយោបល់ពីគណៈបក្សទាំងឡាយដែលមិនជាប់ឆ្នោតនោះនឹងផ្ដល់ផលប្រយោជន៍វិជ្ជមានសម្រាប់ការកសាងជាតិលោកអះអាងថាវេទិកាពិគ្រោះយោបល់រវាងរបបរបស់លោកជាមួយនឹងគណៈបក្សដែលចូលរួមក្នុងព្រឹត្តិការណ៍ថ្ងៃទី29កក្កដានោះបង្ហាញពីការរួបរមគ្នាសាមគ្គីភាពនិងឯកភាពជាតិពិតប្រាកដស្របតាមគន្លងប្រជាធិបតេយ្យរបបក្រមហ៊ុនពេញនឹងរៀបចំវេទិកាពិគ្រោះយោបល់ជាមួយនឹងគណៈបក្សដែលចូលរួមក្នុងការបោះឆ្នោតបែបបង្ក្រប់កិច្ចនៅថ្ងៃទី21សីហាដើម្បីផ្តល់ឱកាសឲ្យគណៈបក្សដែលមិនទទួលបានអាសនៈចូលរួមកែលម្អគោលនយោបាយនិងផ្តល់ជាគំនិតយោបល់ល្អសម្រាប់ការអភិវឌ្ឍជាតិទោះបីជាមានការបញ្ជាក់ពីគោលបំណងបែបនេះក្តីប្រធានក្រុមនៃវិភាវ័យក្មេងលោកហុងវិទូយល់ថានេះគ្រាន់តែជាល្បែងនយោបាយដែលរបបលហ៊ុនសែនរៀបចំឡើងដើម្បីបង្ហាញថាខ្លួនចិត្តល្អនិងចង់រួបរមជាតិតែប៉ុណ្ណោះលោកមិនជឿទេថាគណបកកាន់អំណាចមានឆន្ទៈពិតប្រាកដក្នុងការទទួលយកអនុសាសន៍ពីគណបកនយោបាយដតីយកតែអនុវត្តនោះឡើយពីព្រឹកថាកន្លងទៅសូម្បីតែគណបកសង្គ្រោះជាតិមានអាសនៈចិត្តពាក្យកណ្ដាលនៅក្នុងរដ្ឋសភាទៅហើយក្តីក៏គណបកកាន់អំណាចមិនខ្វល់ពីមតិយោបល់របស់គណបកប្រឆាំងឡើយហើយកាន់តែធ្ងន់ធ្ងរជាងនេះទៀតគឺគណបកកាន់អំណាចហ៊ានរហូតដល់រំលាយគណបកប្រឆាំងចោលទៀតផងលោកថាបើសិនជាលោកហ៊ុនសែនចង់បង្ហាញពីការរួបរមជាតិនិងឯកភាពជាតិមែននោះគួរតែជជែកគ្នាជាមួយគណបកសង្គ្រោះជាតិវិញទើបជារឿងត្រឹមត្រូវពីព្រោះគណបកនេះមានអ្នកគាំទ្រចិត្តកន្លះប្រទេសគឺតើតោងបានផលសន្តិភាពតាមបាត់ខនៃការផ្សាយទីក្រោយហើយតាមពិតទៅគណៈបកប្រជាជនកម្ពុជាគួរណាស់តែធ្វើជាមួយនឹងគណៈបកគឺជាវិញអានឹងបានជឿមួយទៅតាមទៅគណៈបកគឺជាគណៈបកមួយដែលជាបរិវត្តគាត់មានការគ្រប់គ្រងច្រើនដើម្បីនិយាយទៅចក្រដាប្រទេសគឺតំណាងឲ្យផលប្រយោជន៍ជាបរិវត្តចក្រដាប្រទេសទៀតដែលគ្រប់គ្រងពីក្រុមរបស់គាត់ដែលបោះឆ្នោតគ្រប់គ្រងគាត់ហ្នឹងណាអញ្ចឹងការដែលចំណេះសម្មាចរចាដើម្បីបង្កើតជាប្រយោជន៍របស់ជាតិហ្នឹងគឺគួរតែចរចាជាមួយនឹងគណៈបកណាមួយដែលមានជាប្រតំទៅមានថាការមកដាក់បាក់ដែលមានជារបបអន្តរជាតិមន្ត្រីនាំពាក្យរបបលហ៊ុនសែនលោកផៃសិផានថ្លែងថារបបរបស់លោកមិននិយាយគ្នាជាមួយគណៈបកសង្គ្រោះជាតិទៀតឡើយពីព្រោះគណៈបកនេះត្រូវបានរំលាយរួចទៅហើយការបើកចំហឲ្យយើងបច្ចុប្បន្នក្នុងការផ្ដោតយោបល់ឬការជួយមតិចរការជាតិគេអត់ប្រកាន់គ្នាទេមានតែគូគណៈបករបស់ចៅក្រុមហ៊ុនហើយតែបាក់គេនិយាយទេតែមឺរីករីងរហ័នបើគឺការបោះឆ្នោតរបស់កម្មជាតិទៅត្រូវជាងអត់និយាយយកចិត្តទុកដាក់នេះទីទៅយើងមិននិយាយពីគណៈបកខ្មោចតែត្រូវបាននិយាយដោយសាលាការគំរូនេះទេបាទទោះបីជារបស់លហ៊ុនសែនជាយាមមកស្រាយថាវេទិកានេះធ្វើឡើងដើម្បីផលប្រយោជន៍ជាតិក្តីក៏ប៉ុន្តែមានគណៈបកខ្លះបានប្រកាសមិនចូលរួមវេទិកានេះឡើយដូចជាគណៈបកប្រជាធិបតេយ្យមូលដ្ឋានជាដើមដោយសារតែយល់ឃើញថាវេទិកានេះមិនមានគោលបំណងច្បាស់លាស់និងគ្មានយន្តការត្រឹមត្រូវលោកហងវិទូយល់ថាអ្វីដែលគណៈបកកណ្ដាលនាយកគួរធ្វើគឺស្ដាប់សំណូមពរឬតម្រូវការរបស់ប្រជាពលរដ្ឋឲ្យបានច្រើននិងដោះស្រាយបញ្ហាទាំងនោះទៅតាមយន្តការឬច្បាប់ដែលមានស្រាប់ឲ្យមានប្រសិទ្ធភាពវិញល្អជាងអ្នកដែលមានបញ្ហាប្រកបគឺប្រជាប្រដ្ឋនៅវិញទេប្រដ្ឋបានប្រឡងខែដូចជាឬមកអាចទៅខោរឿងបរិភពទី3បញ្ហាអាកាសធាតុទី3ក្រនេះជាច្រើនអញ្ចឹងគាត់គួរតែមានការជួបប្រចាំឲ្យបានច្រើនហើយត្រួតស្ដាប់ទុកសោះរបស់ប្រជាប្រដ្ឋឲ្យបានច្រើនជាងដែលស្ថានភាពរបស់ប្រជាជននឹងគណៈថាគាត់គឺជាតំណាងផលប្រយោជន៍របស់មនុស្សមកក្រុមទេគណៈថាគាត់មិនទាន់ជាប់ឆ្នោតជាតំណាងអីទេណាទោះបីតែជាប់តំណាងរៀងទៅប្រកាសក៏យើងមិនប្រកាសថាគាត់នឹងបម្រើឲ្យរីកផលិតផលដែរគាត់បម្រើឲ្យតែអញ្ចឹងណានេះ
ិភាគនិងអ្នកខ្លោមើលពីបញ្ហាសង្គមយល់ឃើញស្រដៀងគ្នាថាវេទិកាប្រកាសយោបល់នេះនឹងគ្មានលទ្ធផលជាដំណំភូនអ្វីឡើយព្រោះកន្លងទៅអង្គការសង្គមស៊ីវិលជាតិអន្តរជាតិអ្នកជំនាញនិងដៃគូពាក់ព័ន្ធជាច្រើនទៀតបានផ្ដល់អនុសាសន៍ជាច្រើនដល់របបលហ៊ុនសែនដើម្បីដោះស្រាយបញ្ហាទាំងឡាយក៏ប៉ុន្តែលទ្ធផលចេញពីការអនុវត្តអនុសាសន៍ទាំងនោះមានតិចតួចនៅឡើយបើប្រៀបធៀបទៅនឹងទំហំនៃបញ្ហាសំខាន់ជាងនេះសូម្បីតែបទបញ្ជាឬអនុសាសន៍របស់លហ៊ុនសែនខ្លួនឯងផ្ទាល់ទាក់ទងនឹងបញ្ហាមួយចំនួនក៏មិនត្រូវបានមន្ត្រីរបស់លោកយកទៅអនុវត្តឡើយឬអនុវត្តមានប្រសិទ្ធភាពតិចតួចតែប៉ុណ្ណោះខ្ញុំបាទធីនសាការីយ៉ាអាស៊ីសេរីភិរដ្ឋនីវ៉ាស៊ីនតោនបាទតំណាងរបបលហ៊ុនសែននៅអង្គការសហប្រជាជាតិបានចេញសេចក្តីថ្លែងការណ៍ច្រានចោលរាល់ការលើកឡើងរបស់តំណាងអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សជុំវិញបញ្ហារំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដូចជាការរៀបចំការបោះឆ្នោតដែលមិនត្រឹមត្រូវគ្មានបកប្រឆាំងចូលរួមនិងការធ្វើទុកបុកម្នេញលើពលរដ្ឋម្ចាស់ឆ្នោតសកម្មជននយោបាយរួមទាំងការចាប់សកម្មជនគណបកប្រឆាំងអ្នកតស៊ូមតិនិងអ្នកកាសែតដាក់ពន្ធនាគារព្រមទាំងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាដើមបាទលោកមួងណារ៉េតអេរីកាជួយវិញព័ត៌មាននេះតំណាងរបបលោកហ៊ុនសែននៅអង្គការសហប្រជាជាតិថាការអំពាវនាវឲ្យដោះលែងអ្នកជាប់ឃុំគឺជាការជ្រៀតជ្រែកនៅក្នុងអំណាចតុលាការនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ស្ថានបេសកកម្មអចិន្ត្រៃយ៍នៃរបបលោកហ៊ុនសែនប្រចាំអង្គការសហប្រជាជាតិចុះថ្ងៃទី18ខែសីហាហើយដែលទើបតែផ្សាយតាម Facebook របស់ស្ថានបេសកកម្មនេះនៅថ្ងៃច័ន្ទទី20ខែសីហានេះអះអាងថាកម្ពុជាជាប្រទេសប្រជាធិបតេយ្យដែលគោរពសិទ្ធិមនុស្សនិងប្រកាន់ខ្ជាប់នូវនីតិរដ្ឋដំណើររបបលហ៊ុនសែនថាការអំពាវនាវឲ្យរបបនេះដោះលែងអ្នកជាប់ឃុំណាមួយគឺមិនខុសពីការអំពាវនាវឲ្យស្ថាប័ននីតិប្រតិបត្តិជ្រៀតជ្រែកស្ថាប័នតុលាការដែលស្ថានបេសកកម្មនេះអះអាងថាជាស្ថាប័នឯករាជ្យស្របតាមរដ្ឋធម្មនុញ្ញកម្ពុជាសេចក្តីប្រកាសព័ត៌មានដដែលអះអាងបន្ថែមថាជនជាប់ឃុំនិងអ្នកទោសទាំងនោះត្រូវបានចោទប្រកាន់និងផ្ដន្ទាទោសដោយអំណាចតុលាការដោយសារពួកគាត់បានប្រព្រឹត្តខុសច្បាប់ការឆ្លើយតបរបស់តំណាងរបបលហ៊ុនសែននៅអង្គការសហប្រជាជាតិនេះធ្វើឡើងមួយថ្ងៃក្រោយពីអ្នកនាំពាក្យឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវប្រទេសស្វីសអ្នកស្រីរ៉ាវីណាសាមដាសនីសម្ដែងការព្រួយបារម្ភអំពីស្ថានភាពសិទ្ធិមនុស្សក្នុងអំឡុងពេលព្រឹត្តិការណ៍នៃថ្ងៃទី29ខែកក្កដាកន្លងទៅនេះព្រោះដោយសារតែបញ្ហាជាច្រើនរួមមានការផាត់ចែងគណៈបកប្រឆាំងធំជាងគេមិនឲ្យចូលរួមប្រគល់ប្រជែងការគំរាមកំហែងនិងបំផិតបំភ័យឲ្យប្រជាពលរដ្ឋចេញទៅបោះឆ្នោតពលរដ្ឋខ្លះត្រូវគេផ្ដាល់លុយកាក់ដើម្បីឲ្យចេញទៅបោះឆ្នោតអង្គការសង្គមស៊ីវិលមួយចំនួនបានទទួលរងនឹងការធ្វើទុកបុកម្នេញនៅមុនការបោះឆ្នោតចូលមកដល់ការបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងការរឹតបន្តឹងសេរីភាពបញ្ចេញមតិរបស់អ្នកបោះឆ្នោតមួយចំនួនដែលអំពាវនាវកុំឲ្យពលរដ្ឋចេញទៅបោះឆ្នោតដែលអាជ្ញាធរគំរាមកំហែងផាកពិន័យប្រាក់និងប្តឹងផ្តល់ជាដើមអ្នកស្រីរ៉ាវីណាសាមដាសនីក៏បានអំពាវនាវឲ្យរបបលោកហ៊ុនសែនកុំឲ្យចាត់វិធានការផ្លូវច្បាប់ណាមួយប្រឆាំងទៅនឹងអ្នកធ្វើយុទ្ធនាការម្រាមដៃស្អាតហើយក៏បានអំពាវនាវឲ្យមានការដោះលែងអ្នកទោសនយោបាយអ្នកកសែតអ្នកការពារសិទ្ធិមនុស្សនិងពលរដ្ឋដែលបានបញ្ចេញមតិអ្នកស្រីក៏បានអំពាវនាវឲ្យផ្ដល់នីតិសម្បទាឲ្យមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិទាំង118នាក់ឡើងវិញដើម្បីពួកគាត់អាចចូលរួមនៅក្នុងជីវភាពនយោបាយវិញបាន
ក៏ប៉ុន្តែតំណាងរបបលោកហ៊ុនសែននៅអង្គការសហប្រជាជាតិអះអាងថាការបោះឆ្នោតដែលគណៈបកកណ្ដាលអំណាចប្រមូលយកអាសនៈទាំង125នេះគឺជាព្រឹត្តិការណ៍ដែលមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រទំនើបរបស់កម្ពុជាហើយចាត់សេចក្តីថ្លែងការណ៍របស់ឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិជុំវិញការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញប្រជាធិបតេយ្យថាជាការពិនិត្យគ្មានយុត្តិធម៌និងគ្មានភាពសុចរិតទោះជាយ៉ាងនេះក្តីរបបលោកហ៊ុនសែនរងការរិះគន់ពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិយ៉ាងខ្លាំងថាបានបំផ្លាញសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យដែលខំសាងសន្សំអស់រយៈពេល25ឆ្នាំមកនេះពោលគឺតាំងតែពីក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមិនតែប៉ុណ្ណោះរបបនេះក៏រងការរិះគន់ថាជ្រៀតជ្រែកនៅក្នុងអំណាចតុលាការដោយប្រើប្រព័ន្ធតុលាការធ្វើជាឧបករណ៍នយោបាយដើម្បីធ្វើទុកបុកម្នេញសម្លេងប្រឆាំងជាលទ្ធផលប្រទេសប្រជាធិបតេយ្យសេរីជាច្រើនបានថ្កោលទោសនិងប្រមានដាក់ទណ្ឌកម្មបន្ថែមចំពោះចំណាត់ការដឹកនាំប្រទេសតាមបែបឯកបកនេះខ្ញុំបាទមួងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington បាទលោកសោមរាស៊ីទទូចឲ្យរបបលោកហ៊ុនសែនដោះលែងលោកកឹមសុខានៅក្រៅការបោះឆ្នោតខ្លាញ់ខ្លាយដើម្បីកុំឲ្យរបបមួយនេះពិបាកការពារភាពស្របច្បាប់របស់ខ្លួននៅចំពោះមុខសហគមន៍អន្តរជាតិក៏ប៉ុន្តែអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីមិនចាប់អារម្មណ៍ចំពោះសម្ដីរបស់លោកសំរាស៊ីឡើយរីឯអ្នកវិភាគនយោបាយយល់ឃើញថារបបក្រុងភ្នំពេញអាចដោះលែងលោកកឹមសុខាលុះត្រាតែមានធនធាននយោបាយធំជាងនេះបាទពីរដ្ឋធានី Washington លោកវ៉ែនសមិទ្ធរាយការណ៍ព័ត៌មាននេះលោកសំរាស៊ីមេដឹកនាំចលនាសង្គ្រោះជាតិប្រាប់ទៅគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនថាបានទទួលជ័យជំនះ 100% ដោយសារបានដណ្ដើមយកអាសនៈរដ្ឋសភាទាំង125លើ125ក្នុងព្រឹត្តិការណ៍បោះឆ្នោតថ្ងៃ29កក្កដាកន្លងទៅរួចហើយគួរតែដោះលែងលោកកឹមសុខាជាប្រធានគណៈបក្សសង្គ្រោះជាតិដែលខ្លួនបានរំលាយមុនថ្ងៃបោះឆ្នោតលោកសំរាំងស៊ីសរសេរនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook នៅថ្ងៃទី19សីហាថាបើនៅតែបន្តឃុំឃាំងលោកកឹមសុខាក្នុងពន្ធនាគារទៀតបន្ទាប់ពីលោកហ៊ុនសែនបានទទួលជ័យជំនះខ្លាំងខ្លាយគួរឲ្យអស់សំណើចកន្លងទៅរដ្ឋាភិបាលលោកហ៊ុនសែនច្បាស់ជាកាន់តែពិបាកការពារភាពស្របច្បាប់របស់ខ្លួនដែលបានធ្លាក់ចុះខ្លាំងទៅហើយចំពោះមុខសហគមន៍អន្តរជាតិលោកសំរាំងស៊ីទាមទារឲ្យទម្លាក់ចោលបទចោតក្បត់ជាតិដែលលោកហៅថាការចោតប្រកាន់លើគុកធ្វើឡើងលើរូបលោកទាំងពីរគឺទាំងលោកកឹមសុខាទាំងលោកសំរាំងស៊ីជាអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរាំងស៊ីអះអាងថាបទចោតប្រកាន់លើគោកនេះគឺលោកកឹមសុខាត្រូវបានចោតថាក្បត់ជាតិដោយសារបានលើកឡើងពីការគ្រប់គ្រងរបស់អង្គការគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យដែលមានទីតាំងនៅសហរដ្ឋអាមេរិកចំពោះគណៈបក្សសង្គ្រោះជាតិក្នុងការតស៊ូគ្រប់គ្រងដើម្បីលទ្ធិប្រជាធិបតេយ្យសេរីភាពនិងយុត្តិធម៌នៅកម្ពុជាចំណែកខ្លួនលោកផ្ទាល់ត្រូវបានចោតពីបទក្បត់ជាតិដោយសារតែលើកឡើងពីសេចក្តីថ្លែងការណ៍របស់អង្គការសហប្រជាជាតិឆ្នាំ2007ស្តីពីសិទ្ធិជនជាតិដើមភាគតិចនៅពេលគិតគូរពីការការពារសិទ្ធិសម្រាប់ជនជាតិដើមភាគតិចនៅកម្ពុជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីក្នុងពេលចាំផ្ទះលោកផៃស៊ីផានហៅការលើកឡើងរបស់លោកសំរាំងស៊ីជាភាសាមនុស្សឆ្កួតលោកផៃស៊ីផានអះអាងថាភាពស្របច្បាប់របស់របបថ្មីដែលកើតឡើងនៅក្រោយព្រឹត្តិការណ៍ថ្ងៃ29កក្កដាมันស្ថិតលើអន្តរជាតិណាមួយផ្ដាល់ឲ្យទេគឺភាពស្របច្បាប់នោះស្ថិតលើដែនកំណត់របស់កម្ពុជាដែលមានស្ថាប័នជាច្រើនទទួលស្គាល់ដូចជាគណៈកម្មការជាតិរៀបចំការបោះឆ្នោតនិងក្រមប្រសាធម្មនុញ្ញជាដើម
ម្ពុជាគាត់និយាយនេះគាត់ឈួតដូច្នេះកម្ពុជាអត់មានត្រូវការគិតស្រប់ច្បាស់ពីអ្នកណាម្នាក់ទីក្រៅពីគេឆ្លើយតបទៅថាបើទៅពាក់ព័ន្ធការបោះឆ្នោតនឹងគោលការណ៍ឬច្បាប់ពីការបោះឆ្នោតទៅប្រព័ន្ធរីឯការធំដើម្បីឲ្យផ្សេងជំនឿថានឹងគឺជាទីតាមួយពីពលដោយសារគាត់ចោតពីដើមពីមកគាត់និយាយថាប្រកាសនៃរបស់គណៈថានឹងអង្គហេតុរបស់គណៈថាជាអង្គការទេបាទទីមិនមែនចេះទេគណៈថាដែលមានតែទទួលអីថាដំណើរការយុទ្ធសាស្ត្រឲ្យតឡាការកម្ពុជាគឺមានអង្គហេតុអង្គច្បាប់ទៅត្រឹមត្រូវមិនមែនជារឿងយុទ្ធសាស្ត្រទេទោះបីរបបក្រុងភ្នំពេញអះអាងបែបនេះក្តីនៅក្រៅព្រឹត្តិការថ្ងៃ29កក្កដារដ្ឋាភិបាលប្រទេសលោកសេរីជាច្រើនបានចេញមុខប្រកាសមិនទទួលស្គាល់ភាពស្របច្បាប់នៃការបោះឆ្នោតឡើយរបបក្រុងភ្នំពេញបដិញ្ញាថាទោះជាមានឬគ្មានការគ្រប់គ្រងក៏របបថ្មីនៅតែជំនះទៅមុខដោយមិនរាថយឡើយសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដែតយល់ថាការលើកឡើងរបស់លោកសំរងស៊ីក្រៅពីគោលបំណងចង់ឲ្យរបបក្រុងភ្នំពេញបន្តជំហរនិងបើកផ្លូវចរចាជាមួយគណៈបកប្រឆាំងវាក៏ជាភាសានយោបាយដែលលោកសំរងស៊ីប្រើដើម្បីពង្រឹងផ្ទៃក្នុងគណៈបកសង្គ្រោះជាតិដែរលោកបងដែតយល់ថាបើទោះជារបបក្រុងភ្នំពេញអាចគិតថាក្រោយការបោះឆ្នោតបើបន្តឃុំលោកកឹមសុខាក្នុងពន្ធនាគារទៀតមានតែផ្លូវខាតក៏ដោយក៏ប៉ុន្តែរបបនេះនឹងមិនទាន់ដោះលែងលោកកឹមសុខាភ្លាមៗទេព្រោះកាលៈទេសៈនេះរបបក្រុងភ្នំពេញចង់បង្កើតរបបថ្មីឲ្យស្របច្បាប់សិនហើយទុកករណីអ្នកទោសនយោបាយទាំងអស់ដោះស្រាយជាកញ្ចប់ជាមួយសហគមន៍អន្តរជាតិដើម្បីបញ្ចប់សម្ពាធឲ្យបន្តកាន់អំណាចជាធម្មតាលក្ខខណ្ឌដែលរបបនេះយកទៅចរចាជាមួយនឹងសហគមន៍អន្តរជាតិអញ្ចឹងវាអត់មានអីច្រើនទេគ្រាន់ថាវាអត់យូរប៉ុន្តែក៏វាអត់ឆាប់ដែរប៉ុន្តែក្នុងពេលកំឡុងហ្នឹងគឺរដ្ឋាភិបាលកំពុងតែព្យាយាមធ្វើយ៉ាងណាដើម្បីមានការបង្កើតរដ្ឋាភិបាលស្របច្បាប់សិនទោះយ៉ាងណាមេដឹកនាំរបបក្រុងភ្នំពេញបានបញ្ជា